ថ្ងៃនេះយើងផ្លាស់ប្ដូរបរិយាកាសជួបជាមួយនឹងគូមិត្តភាពដែលជាគូសងសឹករវាងគុណឌីម៉ានិងម៉ៃសុតពេលេបូរីរ៉ាំខាងម៉ៃសុតពេលេបូរីរ៉ាំគាត់មានចំណាថាកាន់សាសនាថៃមូស្លីមបាទថៃមូស្លីមគាត់នៅខាងផាត់តាលុងឯនោះបាទគឺនៅឆ្ងាយពីបាងកកមែនទែនគុណគ្រូរួចរាល់ហើយគុណឌីម៉ាបាទមកចាំមេដាយស៊ីហ្គេមមេដាយមាសបាទហើយសម្រាប់ប្រាក់ឧបត្ថម្ភរបស់គុណឌីម៉ាមាននៅក្នុងដៃ1លានរៀលប្រសិនបើឈ្នះបាទពីអាដាមរ៉ស្រៀងបាទវាជាការគ្រងគិរីអាវុធហັດបាទលើផ្ទៃប្រទេសបាទអញ្ចឹងលោកតាំងតែមានវត្តមានជារឿយរឿយគ្រប់ការប្រកួតរបស់កីឡាករគុណឌីម៉ារូបនេះបាទឈ្នះ1លានរៀលបាទសូមអរគុណដល់អាដាមជ្រើសជ្រើសមែនទែនបាទហើយសាច់រជ្ជកាលទី2យើងនឹងជ្រាបជាបន្តបន្ទាប់ក្រោយពីការប្រកួតដណ្ដើមពានវគ្គផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយបាទ ISI Farm នឹងធ្វើកម្មវិធីព្រឹត្តិការណ៍ប្រកួតអន្តរជាតិបន្តទៀតបាទគឺនៅក្រោយពីការប្រកួតវគ្គទី1បានបញ្ចប់នៅសប្ដាហ៍ក្រោយបាទម៉ៃសុទ្ធបេឡេប៊ូរីរ៉ាំថ្ងៃនេះគុណគ្រូមកផ្លែកបាទគុណគ្រូសនំសនួនបាទរៀងវែងឆ្ងាយតិចបាទមុំតែងខ្លួនមុំតែងខ្លួនរបស់យើងកម្ពុជាមានអំចម្រើនអំចម្រើនលើតែងខ្លួនមិនសូវបានទេព្រោះប្រកួតចុងក្រោយមិនបានប្រកួតមិនសូវធ្វើបានល្អសោះបាទតែក៏ជាមុនស្នេហ៍មួយនៅក្នុងចំណោមស្នេហ៍តែងខ្លួនរបស់ស្នេហ៍គុណបុរាណខ្មែររបស់យើងដែរបាទមានច្រើនបាទមានច្រើនមែនទែនកីឡាករចំនួនក្រោយបងប្អូនបើសិនជាអាចមានពេលទំនេរច្រើនមានពេលវេលាច្រើនគួរតែសិក្សានៅស្នេហ៍ខ្វាយបង្គំគ្រូរបស់ដូនតាយើងច្រើនណាស់បាទសួរលោកគ្រូទៅគាត់នឹងប្រាប់ហើយបាទលោកនេះគឺជាមិនមែនខែរសាត្រឹមតែការប្រកួតទេណាខែរសាដល់ហូតដល់ការខ្វាយបង្គំគ្រូផងបាទបាទហនុមានបាញ់ធ្នូបាទគុណនេះម៉ាញ់ញឹមបាទបាញ់ប្រហែលបាញ់ទៅវាអត់មានធ្នូផងបើធ្នូមែនទែនរត់ប្រាច់ឥឡូវហ្នឹងអានជ័យលេបាទនេះគឺជាគេថាវិធីសាស្ត្រក្នុងការបាយបង្គំគ្រូផងហើយក៏យុទ្ធសាស្ត្រមួយក្នុងការបញ្ញាក់ទីគូទីគូអន្តរជាតិកម្ពុជាជាតំណាងអាចអេសអាយផាទឹកទី1រោនខុនគូមិត្តភាពអន្តរជាតិចុងក្រោយដែលឧបតំផ្ដាច់មុខដោយ ISI Farm ជាប់ធនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បានចាប់ដើមហើយការជំនួបលើកទី2គឺការសងសឹករបស់គុណឌីម៉ាទៅលើបៃសុទ្ធពេលេបូរីរ៉ាំបាទមហាជននិងទស្សនិកជនមកឡើងកកកតែម្ដងសម្រាប់បាទការតាមដាននិងការចាប់រំគូនេះបាទចង់អត់រៀងខ្លួនរាវាសទៅខាងណាក៏ណែនដែរបាទបាទគ្នាអាញាកដាលោកអិនខេមរិនពមៀនឲ្យដាស់ជឿថាព្យាយាមធាក់ឲ្យដល់លើតិចបាទមិនទឹកឥឡូវហើយបាទស្គៀបຕົកយូរពេកបើទ្រាប់ជុំគ្នាហើយបាទធាក់ឲ្យទៅផុតលើបាទធាក់ក្រោកក្រោកអាចប៉ះកន្លែងខាងគាត់អាចទួលថ្នាក់រៀងខ្លួនបាទឈឺចាប់ណាស់មិនមានតែចាប់ហ្នឹងក៏ឈឺដែរអាណាឈឺថាសកម្មរបស់ការប្រកួតដែរមកចំណែក
ត់ជើងក្រោមរបស់គុណឌីម៉ាយើងអាចថាគុណឌីម៉ាហើយនិយាយបានឃីមឌីម៉ាបាទធ្វើឲ្យពួកគាត់ធ្វើលោកគ្រូឃីមផេងមុនឃីមបាទថាជន់មួយចំនួនគាត់ជើងក្រោមឆ្វេងមួយទៀតរបស់គុណឌីម៉ាម៉ៃសុទ្ធផ្ទះក៏ផ្លូវថាមិនមានបញ្ហាតែលើតែលើครับគុណឌីម៉ាងោកក្បាលដូចគ្នាថាចាំឲ្យទាត់ទាត់ដល់ហូតតែបុករបស់ថ្មីសុទ្ធតែបុករបស់គុណឌីម៉ាអូយតែមិនទាន់ដល់ទេបាទបុកថាតែបុកបានតែអាកណ្ដាលជុំមិនទាន់ដល់ទេបាទចាប់ជាប់បាទបាទថ្មីសុទ្ធគ្រាកជាប់អរគុណឌីម៉ាវិលទាន់ទេនៅសល់មួយនាទីចុងក្រោយនៅទឹកមួយយ៉ាងប្រយ៉ាងរៀងខ្លួនគាត់អីមិនចង់បាក់មុខជាលើកទី2សម្រាប់គុណឌីម៉ាម៉ៃសុទ្ធក៏មិនចង់បាក់មុខជាលើកដំបូងដែរធ្លាប់ឈ្នះហើយចាញ់គេខ្លាំងខ្មាស់គេដូចនេះហ្នឹងបាទតែយ៉ាងណាក៏នាមជាកីឡាចាញ់ឈ្នះជារឿងធម្មតាតែប្រឹងឲ្យអស់សមត្ថភាពរៀងខ្លួនគុណឌីម៉ាក្នុងនាមម្ចាស់ផ្ទះបាទត្រង់តំណែងតើចូលមិនថយទេអត់ឆ្វេងអញ្ចឹងស្នៀតអីក៏ល្អមើលដែរគូនេះបាទការទាត់ហើយនឹងដាល់ស្របគ្នាក្នុងពេលបាទចេញម្ដងទាត់ផងដាល់ផងកាយបត់របស់គុណឌីម៉ាចូលហើយអូយបែកទៅដឹងបាទមិនទាន់មានបញ្ហាអីទេឬគុណឌីម៉ាក៏លឹងមុខកន្លែងស្នាមវាយមិនមែនតែសម្រាកមិនទេសិនទស្សនិកជនហក់ដកដង្ហើមហូបទឹកមកកៅសិនបាទទស្សនារូបភាពយឺតៗទឹកទី1មកចូលគាត់ជើងក្រោមអូខំព្រីនេះកន្លែងកែងបោនេះបោអត់តាន់ផងបានតែមកពាក់កណាតកណាត់កែងវល់បានបាទពាក់មិនទាន់បានមកជុំហងត្រូវបាទគៀកដល់បាត់ហើយបាទម៉ៃសុទ្ធគ្រៀកជាប់តែកែងមកកែងរបស់ខ្លួនមកចុងក្រោយបាច់មិនឃើញធ្វើថាស្រាវបាទស្រាវជើតាមែនតែនហ្មងបាទលេខសាយណាបានជាមួយម្ចាស់មេដាយមេស៊ីហ្គេមអាចថាជាវរៈអបរោះកីឡាប្រដាល់ក្នុងក្រុមទស្សវត្សនេះដែលបានមេដាយមេជូតជាតិណាបាទបាច់គុណបុរាណខ្មែរនៅទីណាគូគុណភាពអន្តរជាតិទទួលនិងប្រយុទ្ធនឹងបែបដែលអាចឯស្ងាយថាទឹកទី2រោទឹកទី2ចូលមកដល់ហើយទឹកទី2ចូលមកដល់ចុងទឹកបាញ់មាញ់ម៉ែបាទគុណនេះមកបានផ្ដល់នៅស្នាមអនុសាវរីយ៍មកកែងប៉ុន្តែអត់បែកហើយលើកនេះ1 2ទាត់ចន្ទល់ពីគុណនេះមកព្រឹកនេះបងវាយល្ងាចប្អូនវាយម្ដងធីមបូរ៉ាវាយជាមួយចិនហើយចំណែកច្បងកំពុងតែឡាំគ្នាជាមួយគូសងសឹកចាស់គឺម៉ៃសុទ្ធបេឡេបរិរមដល់ចូលបន្តទៀតអូខេ
្នាក់ធាក់ម្នាក់ទប់ទប់បាទផ្លាស់ទីបំលាស់ទីទៅស្ដាំតិចរបស់គុណនីម៉ាបេឡេចង់ឆក់ស្ដាំតែគុណនីម៉ាធាក់ទប់ស្ដាំរបស់បេឡេចាប់ជើងបានកាយឆ្វេងគុណនីម៉ាគាត់ស្ដាំអូយអាមួយមួយសង្ឃឹមថាចាញ់អាវុធមួយមួយចង់ទាត់ជត់បាក់កមកបាទតែអត់ទាន់មានឱកាសល្អទេបាទអាវុធរបស់គុណនីម៉ាមួយមួយថ្ងៃនេះគឺចាញ់ទៅគឺចាញ់ចង់យកឈ្នះហ្មងតែអត់ចាញ់លេងលេងទេមិនធ្វើចង់បានបន្ទួយទេស្ដាំរបស់ម៉ៃសុតល្អមែនតើតាមមួយទៀតចាប់ជើងបានទាត់ខ្មងទៅវិញឈឺណាស់លោកអើយលឺសូរតែភឹសខ្មងប៉ះខ្មងណាបងប្អូនទឹកសភាពមើលមើលតែខ្មងយើងប៉ះឈើឈឺប៉ណាចាប់បើខ្មងខ្មងទាត់មកតំហឹងបាទខាងឆ្វេងរបស់គុណទីម៉ាថយទៅវិញធាក់ស្ដាំរបស់ម៉ៃសុតធាក់ឆ្វេងសងទៅវិញរបស់ទីម៉ាចូលក្បាលពោះយើងទៀតដូចគ្នាបាទគាត់ឆ្វេងសាសាលឆាវកែងអើយដល់ឆ្វេងកែងស្ដាំបាទទីម៉ាល្អមែនតើម៉ៃសុតគ្រាកជាប់អត់លែងទេស្រឡាញ់ណាស់ស្រឡាញ់ទីម៉ាឲ្យពេលនេះហ៊ានតែលែងទៅចាញ់មកកែងទៀតឡើយហ្នឹងបាទឡាសាលឆោតលើពីម៉ៃសុតខាងឆ្វេងតែគុណទីម៉ាធាក់ចោលអត់ឲ្យខាងគាត់ទេស្ដាំរបស់ម៉ៃសុតឆ្វេងស្រងទៅវិញស្ដាំរបស់ទីម៉ាគាត់ជើងក្រោមបាទទស្សនិកជនឈរមើលមិនហ៊ានដកដង្ហើមឯណាខ្លះបាទឥឡូវយើងសម្រាកមកផ្លែសិនអូយបាទឆ្វេងមកដៃមុនចប់ទឹកពីសម្រាកតែសិនបាទសម្រាកតែសិនបាទទស្សនារូបភាពយឺតៗទឹកទី2មាញ់មាញ់1 2ទាត់ចន្ទល់របស់គុណទីម៉ាល្អមែនតើខ្លាញ់មួយជើងមាញ់មាញ់បាក់គៀកពេកគៀកពេកបើឃ្លាតជាងនឹងតាន់តិចបាទតែទាត់ចន្ទល់របស់ទីម៉ាក៏ធ្វើបានល្អដែរបាទធ្វើបានល្អមែនតើប៉ុន្តែក៏នៅមិនទាន់គេហៅថាមកល្អខ្លាំងថាល្អអាចតិចលើតិចបាទលើពីម៉ៃសុតតិចតែយើងចាំមើលចំហ5ទឹកមើលថាតើអ្នកណាធ្វើបានល្អជាងណាកាលដល់ឆ្វេងចុងក្រោយបាញ់មាញ់ធ្វើឲ្យបាទនេះមកបាទបន្ទុកពេញពេញល្អមែនទែនបាទសុកឆ្វេងមកដៃទៅចំក្រាបទៅមុខហើយចាប់ទឹកល្មមបាទសម្រាប់គូមិត្តភាពអន្តរជាតិនេះផងដែរបាទពីផលិតផល ISI Farm ឧបត្ថម្ភកីឡាករទាំងពីរនាក់ក្នុងមួយនាក់100,000រៀលទឹកទី3បាទកាពីទឹកសោះបាទ100,000ម្នាក់ហើយមានទីម៉ានៅម៉ៃសុនបាទមហាជនទស្សនិកជនដែលទស្សនានៅទីនេះបាទចង្អើតដកកកមើលអត់ពេកភ្នែកទេភាសាសង្ឃថាមិនដកទៅហាបាទបាទតែដល់ទីម៉ាមកប្រកួតសោកសឹកអីនេះបាទមកតាំងពីដើមទឹកមកដល់ដើមទីក្នុង
ណៈដែលរួមសម្ព័ន្ធសម្រាប់មកទៅបៃតាប្រខែជាងបានតែខ្សែក្បាត់ពីរមកទៀតហើយបាទមោទនភាពជាតិខ្មែរមួយសម្រាប់គុណខ្មែររបស់យើងខាវឆ្វេងគាត់ស្ដាំរបស់បាទលីម៉ាបាទខាវឆ្វេងថ្មីសុទ្ធគាត់ជាស្ដាំហើយរបស់ថ្មីសុទ្ធ1 2ចូលដល់ប៉ុតកែងខ្លីរបស់លីម៉ាកែងបោរបស់ថ្មីសុទ្ធគ្រាកមិនលែងជង្គង់របស់ថ្មីសុទ្ធជង្គង់របស់ថ្មីសុទ្ធលីម៉ាយកមុខបោះបីជង្គង់របស់ថ្មីសុទ្ធលីម៉ាម្លេះមិនចាញ់ទេចាប់តាមតាមតាមទៀតបាយសុទ្ធបកាយអោបកាយចាប់ខាវឆ្វេងគាត់ស្ដាំអូយលោមែនទេបាទចង្វាក់នេះវាមកធ្វើបានល្អគ្រប់ពេលបាទគឺឆក់ឆ្វេងហើយទាត់កាត់ជើងក្រោមដល់ឆ្វេងចូលមួយទៀតបាយសុទ្ធជឿយប៉ាត់កាយហើយទាត់ខែមស្ដាំមួយទៀតតែទីមកកិច្ចផុតទាត់ក្រោមបផ្លាច់ចង្វាក់នៃការដើរចូលរបស់បាយសុទ្ធអូអូអូដើរចូលតែថយមកវិញតាមរបស់ម៉ៃសុទ្ធមកជើងទីមកចូលចូលចូលតែតោអូកន្លែងនេះបានផលបាទបោកមួយនេះបានមកជុំកែងបោកតែបានមកជុំបានផលខ្លះហើយបន្តិចក៏ច្រើនដែរតែតែអត់បានមកជុំទេត្រូវរបស់គេមកជើងមកវិញហើយឥឡូវចូលចូលចូលទាត់កាត់ពីម៉ៃសុទ្ធអ្នកឆ្វេងនេះមកព្រះម៉ៃសុទ្ធអប់នៅមង្គលក្រហមបាត់មង្គលសមុំមកចូលមុំហើយគៀងចូលមុំហើយចាញ់ទៅស្ដាំតែដែររបស់ម៉ៃសុទ្ធអត់អត់ទៅមកកន្លែងទេចូលបាត់កែងឆ្វេងនេះមកម៉ៃសុទ្ធទាត់ស្ដាំសងទៅវិញចូលកាប់ជើងអត់ធ្វើអីកើតអាមកស្ទៀតមកស្ទៀតអើមហាជនតែម្ដងបាទចូលបាយស្ដាំទាត់សងទៅវិញស្ដាំរបស់ម៉ៃសុទ្ធបានតរើចន្លោះចូលបាទ1 2 3អត់តាន់ចូលដល់គិតខ្លួនមកម៉ៃសុទ្ធបានដល់ហើយទេអាយ៉ា1 2ដល់ហើយគិតនេះជាប់គ្រៀករួចចាប់ទឹកទី3បាទរូបភាពយឺតទឹកទី3មួយពីរគាត់កាត់ជើងក្រោមបរិមាអមរបតាជង្គង់របស់ស្ពេលេក៏ចូលដល់ដល់បាទកាធិតអមទីមាដែរតាគូនេះធ្លាប់ជាបន្ទុះគ្នាកន្លែងនេះកែងបោកប៉ះបរាស់បាទកែងមួយទៀតក៏ប៉ះបរាស់មិនសុទ្ធមិនទាត់ចូលទេតែចូលក៏មានរឿងហើយពួកកែងបរិមាត្រួយត្រួយណាទៅនឹងកម្មការ ISI ឋានទឹកទី4រងគោទឹកទី4ចូលមកដល់ហើយបាត់ទេជើងក្រោមម៉ៃសុទ្ធលេងលើស្រាលស្រាលបាននៅតែបន្តដើរចូលធាក់ជ្រុំយើងសេះដើរចូលធាក់ចន្ទុលមួយមួយម៉ៃសុទ្ធដល់ឆ្វេងគាត់ឆ្វេងមកទាត់មកសម្ហមជើងក្រាមទៅវិញបុកប្របុកបាទម្លាក់ជើងរបស់ម៉ៃសុទ្ធដាក់កំហុសមកគៀលហើយបាត់កាយស្ដាមម៉ៃសុទ្ធកិច្ចផុតអាជនទស្សនិកជននៅកន្លែងនេះបាទធូរស្រ័យបាជុះឲ្យអ្នកទី2សម្រុកបាទវាយធ្វើមិនឲ្យបានឈ្នះលើបាទដៃគូទីឃឹមនេះមកបាទតក់ស្វែងបាត់កាយស្ដាមចូល
ភាកបៃសុទ្ធជាប់អត់លែងណាកណ្ដាលរុញមកកណ្ដាលសង្វៀនអ្នកតុបរបស់ម៉ៃសុទ្ធមិនឲ្យទីមកចុកភាកទេថើឆ្វេងគាត់កាត់ឆ្វេងមកវិញដល់ស្ដាំរបស់ម៉ៃសុទ្ធចូលខ្លៃចូលខ្លៃចូលខ្លៃចាយមិនដែរជំពប់ទៅមុខបាត់ផ្លឹកក្នុងដានមែនទេចាប់ជង្គង់ម៉ៃសុទ្ធលេងនេះមកវិញភាក់ចេញរបស់ម៉ៃសុទ្ធបើឲ្យធីបមកចូលតាក់រាពួររបស់ម៉ៃសុទ្ធល្អមែនទេមកទាត់ជើងក្រោយអាយ៉ាចង់ឈឺជើងឲ្យម៉ៃសុទ្ធអាឈឺជើងមានរឿងបាត់ឯម៉ែបាត់ជើងក្រោយបន្តទៀត1 2ចង់ត្រកកងកកចង់វាយជង្គង់អាធីបមកចាប់ទៅឲ្យនៅស្មៀនណាខោចខ្វាក់អត់ខុសចំហរៀងខ្លួនវាយមិនចាំគោលដៅដូចគ្នាព្រះចាញ់របស់នេះមកពីរជើងឆ្វេងដល់គៀកម៉ៃសុទ្ធបាត់ជើងស្ដាំមួយជើងមកវិញគាត់ជើងក្រោមគាត់ជើងក្រោមពីរជើងរបស់នេះមកម៉ៃសុទ្ធកលឹងអញ្ញឹមអញ្ញែមហើយម៉ៃសុទ្ធថយម៉ៃសុទ្ធថយចាប់ជើងម៉ៃសុទ្ធបានធ្វើអីកើតធ្វើអីបង្កើតធ្វើអីបង្កើតចង្គង់ហាត់កាយបលេះបេះចេញអាអូយអកទៀតហើយខ្ញុំឲ្យតែល្អមើលម្លឹងម្លឹងអកមិនដាយបាទគាត់ឆ្វេងតាំចូលគៀកចាប់ជាប់បាទអ្នកទាំងពីរនេះតែចាប់ចាប់អត់លែងទេបាទខ្ញុំផ្សេងម៉ៃសុទ្ធតាលែងលពោះបោះទីបានឥឡូវគាត់នឹងហាត់កាយមុតណាចាប់រឹបជាប់ទៅពោះឆ្លាត់ទេគាត់ជើងក្រោមបរិមាចូលជ្រៀតជង្គង់របស់ម៉ៃសុទ្ធពីរជង្គង់មកកលះកលះអត់ចេញទេតែបរិមាគៀកចឹងក៏ទៅដោះបានដែរបាទគៀកចឹងក៏ទៅដោះបានដែរងាកដាលលោកអត់ការប្រិនបបាយដល់ទឹកទី4បាទទស្សនីយជនជាទីប្រទេសទស្សនារូបភាពជឿនជឿនទឹក4តិចសិនកន្លែងចង្វាក់ទាត់ចន្ទល់ជើងក្រោមបរិមាធ្វើបានល្អមែនទែនតែការប្រើកាយរបស់ទីម៉ាมันបានពេញ 100% ទេបាទគឺនៅ1 2 3ខ្ញុំចង់ទោះបាទប្រាស់លើក្រោមបន្តមែនទេតែយ៉ាងណាក៏ធ្វើបានល្អហើយបាទជំនួបលើកទី2នេះរបស់ទីម៉ាក្រុមការទឹកប្រាស់នេះទីម៉ានឹងបានដាច់អាចដណ្ដើមយកជ័យជំនះពីម៉ៃសុទ្ធមកវិញពេញគ្នាគៀនថាកូនទៅរៀនមានសង្ឃាអូមកទីស្មៃយ៉ាងអូនគ្រប់លក្ខបងលក្ខគ្រប់ពេលទូទៅក្រុមធ្វើជាងធ្វើអីមកដល់ play រកដល់បាទរៀងស្បើយកម្លាំងអ្នកបន្តិចហើយបាទសម្រាប់កីឡាករទាំងពីរអាចជឿជាក់ថាមហាជនទស្សនិកជនទាំងនៅទីនេះនៅគេថាកំពុងតែផ្ចង់ផ្ដោតអារម្មណ៍ផ្ដល់កម្លាំងចិត្តឲ្យគុណទីម៉ាបងប្អូនគ្នាបាទហើយខ្ញុំក៏ជួយពរទីម៉ាធ្វើបានល្អនៅទឹក5នេះបាទខ្ញុំថានឹងបានដណ្ដើមជ័យជម្នះមកវិញពីដៃបាទម៉ៃសុទ្ធលឹបលឹបលឹបបាទចូលចាប់ទៀតហើយជង្គង់ម៉ៃសុទ្ធជង្គង់នេះមកញ៉ាកណ្ដាលបបាយអ
វេរបស់ឌីម៉ាល្អមែនទេធាក់មួយទៀតលោតធាក់តែម្ដងកាយរបស់ម៉ៃសុតជើងរបស់ឌីម៉ា1 2 2វិញពីម៉ៃសុតដូចគ្នាមួយទៅមួយទៅមួយមកម៉ាំងទៅម៉ាំងមកអត់ហើយអត់ឲ្យទុកយូរទេបាទម៉ៃសុតក៏ចិតឌីម៉ាក៏ចិត1 2របស់ឌីម៉ាត្រូវបានម៉ៃសុតចាប់ចង្វាក់បានគឺថាថយហើយចូលតកងទៅតែម្ដងបាទបាទពីជង្គង់ពីម៉ៃសុតអូហូយម៉ៃសុតត្រងរហូតបាទត្រងឲ្យឌីម៉ាចូលចាំយកអូកាយមកកាយរបស់ឌីម៉ាធ្វើបានល្អមែនទេតែអត់ចាំគោដៅល្អបាទចង់តែចាំល្អបែកតែចាំអត់ល្អអត់បែកទេព្រោះកាយបត់ដំណឹងនេះគឺថាចូលមិនតិចថ្នេរទេបាទអើហើយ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 ដល់ក្រៅរបស់ឌីម៉ារុញម៉ៃសុតចោលនៅសល់ពេល1នាទីកន្លះទៀតនោះបាទមកចាំមើលអូចូលហោះរបស់ម៉ៃសុតទៅលើឌីម៉ាឌីម៉ាថយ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 លីបន្ថៅបាទម៉ៃសុតបាទមានមានក្បាច់ចង្គង់ហោះដែរតាបាទអត់ដៃឆ្វេងរបស់ឌីម៉ាចូលពេញផ្ទៃមុខទៀតហើយអាម៉ាម៉ាធ្នៀតម្នាក់បាទម៉ៃសុតគិតស្មានថាឌីម៉ាចេញចង្គង់មិនចេញចង្គង់ចេញឆ្វេងទៅមកដៃពេញផ្ទៃមុខឆក់ឆ្វេងដៃឆ្វេងហើយទៅវិញវ៉ាអាមានស្រីវ៉ាហើយមានស្រីវ៉ាគូនេះបាននាទីចុងក្រោយបោះចង្គង់ឆ្វេងពីម៉ៃសុតឌីម៉ាថយចង្គង់ហោះបោះរបស់ម៉ៃសុតឌីម៉ាខៅឆ្វេងប្រលេះចោលបាក់ឆ្វេងមួយទៀតហោះបាទចូលចាប់បោកម៉ៃសុតខ្លួនត្រេកក្រោមអូយអើយអើអ្វីក៏អាចកើតឡើងបានដែរបាទគូនេះ50 50បាត់ឆ្វេងនឹងជើងបាត់ជើងក្រោមនេះមកចូលពុកដៃស្ដាំទៀតតែម៉ៃសុតលឹកផ្លាប់អូយ12នាទីចុងក្រោយនៅទឹកទី5ចប់ម៉ោងហើយចប់ម៉ោងហើយជំនួបសងសឹកថ្ងៃនេះថាតើលោកស្រីជុនជាទីមេត្រីការប្រកួតពេញ5ទឹកបានបញ្ចប់ហើយអ្នកទាំងពីរនេះគឺប្រកួតដោយបច្ចេកទេសមែនគណៈកម្មការក៏ដូចជាចៅក្រមទាំង5រូបបានឲ្យពិន្ទុដូចតទៅគូនីស្មាគ្នា